ទៅតែទិញបានទេបងប្អូនមិញបាទឆ្នាំ2024 GLS 600មេបាច់ពីរពណ៌គេហៅ two tone ណាបងប្អូនមិញបាទនេះមុខសេរីថ្មីកាងសេរីថ្មីឃើញអក្សរមេបាច់ logo មេបាច់ពេញខាងក្រោមកាងតែម្ដងពីរពណ៌បាទទឹកមាសខ្មៅមិនមែនបិទទេបាទ original ពណ៌តែម្ដងចេញពីរោងចក្រហើយឡាននេះ full option ពេញមាន option load ទៀតណាបាទនេះឈ្នន់គេបាទអត់ដែរចោលទេលក្ខណៈពិសេសរបស់គេហើយខាងក្នុងគឺ full option ពេញ Formica piano បងប្អូនមិញ speaker បាទមានភ្លើងមាន light អីមានបញ្ចប់ហើយមើលផ្នែកខាងក្នុងមើលចកោតថ្មីមែនទែនការប្រប្រាស់គឺថែណាស់បាទនិយាយទៅអ្នកបងបងដែលចង់បានបាទនេះ option load មានណា option load បាទហើយបើកដបបើកអីស្បែកពូកនៅរក្សាភាពថ្មីចាញ់ចាំងតែម្ដងអញ្ចឹងណាភ្លឺមែនទែនខាងក្នុងខាងក្រៅខ្ញុំកំពុងតែថតនេះគឺឃើញសភាពឡើងគឺភ្លឺមែនទែនហើយបងប្អូនវិញបាទ GLS យើងសង្កេតមើលផ្នែកខាងក្រោយដែលជាផ្នែកដែលគេហៅ box seat បាទកៅអីតកែអង្គុយខាងក្រោយគឺនៅសភាពស្អាតហើយខ្នើយនៅមានបាទខ្នើយនៅមានសងខាងខ្នើយនៅស្អាតសងខាងតែម្ដងមានតុកមានទូទឹកកកមានជាមួយនឹងការកែវដាក់ស្រាត្រជាក់ក្តៅ DVD សងខាងបាទអូបឡលើដបូលមានមកចប់រេដូទៀតនេះឡាននេះ full option ពេញតែម្ដងហើយតម្លៃល្អតម្លៃល្អទី1ទី2បងបងដែលគាត់រកឡានប្រភេទឡានស្អាតទឹកថ្នាំស៊ីមកជុំមកមើលមកគ្រឿងនេះបានបាទអត់បាញ់ទេសូម្បីតែកាងក៏អត់មានបាញ់ដែរហើយផ្នែក2024ឡើងទៅគឺស្ទប់មុខស្ទប់ក្រោយគឺបានដូរហើយអញ្ចឹងឃើញរៀងគ្រប់គ្រប់គ្រប់វិញអត់ដូចជំនាន់មុនកងកងទេអញ្ចឹងបងបងដែលមានចំណាប់អារម្មណ៍ចង់បានប្រភេទ GLS 600មេបាច់ឆ្នាំ2024ទៅពីរពណ៌បាទ two tone តាក់ទងមកសិនសកែនបានអរគុណច្រើន។